ជីបំជីបំជីបំជំរាបសួរក៏ដូចជាសួស្ដីណាខ្ញុំបាទប៊ុនលេងហើយឥឡូវនេះខ្ញុំកំពុងតែនៅផ្សារសូយ៉ា Center Point ដែលថ្ងៃនេះគឺជាថ្ងៃ Grand Opening របស់ Tibrary ហើយប្រហែលថ្ងៃទៀតប្រហែលអាទិត្យទៀតហ្នឹងគឺថាយើងចូលដល់ចូលឆ្នាំចិនទៅយើងឃើញថាកូនចិនច្រើនមែនតើគេនាំគ្នាឈប់អ្នកខ្លះក៏ចិនទៅអ្នកខ្លះកាត់ចិនទៅអ្នកហើយកាត់ចុងទៅអូកាត់ចុងអត់មានអីច្រឡំប៉ុន្តែអ្នកខ្លះគាត់ជាកូនចិនមែនតែគាត់អត់ចេះនិយាយចិនទេអញ្ចឹងថ្ងៃហ្នឹងយើងនឹងដើរសំភារគេឥឡូវតោះកុំអាយខាត់ពីយើងទៅទាំងអស់គ្នាកុំដឹងណាអ្នកទាំងអស់គ្នាមុនយើងទៅមើលការសំភារឥឡូវយើងទៅមើលកម្មវិធី Grand Opening របស់គេសិនព្រួយពេលហ្នឹងសៃនីវាយខ្ញុំអញ្ចឹងខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាឃើញតោះទៅមើលទាំងអស់គ្នាមានលក្ខណៈដែរចែករំលែកចំណេះដឹងនិងការបង្កើតបរិយាកាសដែលមានអូចូលបដ ாய் ទីនេះមានលក្ខណៈដែរយាយតែគេពង review បដាក់ខាងលើឆាតើឥឡូវយើងនឹងក្រុមឆាយើងមើលគេឬលេតត្រង់អត់អត់គេនិយាយពីតឹបទេបន្តែខ្ញុំអាពូដែលមានជាតិផងតែអូណែនជុំក៏ជុំអមកពីលេបតង្វាត់អូ1 2 3 1 2 3អឺធ្វើអារម្មណ៍យើងស្រស់ស្រាយបងខាថៃខាលេបលេងអូខេឥឡូវសេនីមកដល់ហើយអ្នកទាំងអស់គ្នាហេឡូសេនីមកmage wai nyom mo wai lo wai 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 yang wai wai along they make it so big just big like srai ni very big hot upអូខេសួស្តីអូនបាទសួស្តីអូនឈ្មោះគេដែរអៀងវិសាលអៀងវិសាលអូខេវិសាលវិសាលកូនខ្មែរត្រូវអត់បាទតែកាត់ចិនអត់កាត់កាត់ឆ្លងចូលចាំចិនអត់ឆ្លងអូខេហើយបើសិនជាឲ្យនិយាយចិនចេះនិយាយអត់អនអូខេអរគុណច្រើនបាយបាយអូខេសួស្តីសួស្តីបងសុំស្គាល់ឈ្មោះជាតាសៀវហួរអូខេជាតាសៀវហួរកូនចិនអត់កូនចិនកូនកាត់ចិនអត់និយាយថាកូនកាត់ចិនអត់កាត់កាត់ខ្សែសាយកាត់ចិនអត់កាត់ចិនណាអូខេចុះបើសិនជាកាត់ចិនអឺចេះនិយាយចិនអត់អត់ដងអត់ហើយចាឆ្លងចូលឆ្នាំចិនអត់ឆ្លងឆ្លងចូលឆ្នាំចិនយកអង្ប៉ាគាត់យកហើយអត់ចេះនិយាយចិនទេត្រូវចាប់បណ្ដាយអូខេអរគុណកូនចិនកាត់ចិនឆ្លងចូលឆ្នាំចិនហើយដល់ពេលអត់ចេះចិនសុំអង្ប៉ាគេមកយើងនិយាយខ្មែរនិយាយខ្មែរនិយាយថាមកចាប់ពេលសុំអង្ប៉ាទៅនិយាយសុំអង្ប៉ាធម្មតាចឹងអត់មានកងស៊ីចាប់ឆាយអូខេអរគុណច្រើនមួយថ្ងៃហ្នឹងសំភារសួរចង់ថាកូនខ្មែរកាត់ចិនយើងគាត់ចេះនិយាយចិនអត់ចឹងណាអោពេលអត់ចេះនិយាយចិនយើងអត់ដឹងសួរអីគេអរគុណច្រើនសួស្ដីសួស្ដីអូខេឈ្មោះគេដែរសុំស្គាល់ឈ្មោះឈ្មោះណានចិត្តាចិត្តាអូខេណានមួយចិត្តាកូនកាត់ចិនអត់កាត់ចិនកាត់ចិនណាអូខេឥឡូវថ្ងៃហ្នឹងយើងមានហ្គេមមួយបើសិនជាឆ្លើយត្រូវ3ពាក្យចិនបកមកខ្មែរអាចធ្វើរួចអត់មើលទៅបានបានអូខេអាចធ្វើរួចអត់អូខេសាសិនអូខេអញ្ចឹងឥឡូវយើងសួរម្នាក់ម្ដងឥឡូវសុំសួរណានមុនស៊ឺស៊ឺបបែខ្មែរថាម៉េចអតាវតាវវ៉ាវត្រូវអូខេតាប្រទេសហ្វីលីពីនហ្វីលីពីនអូអូខេអូខេអូខេត្រូវត្រូវត្រូវវ៉ាវប៉ັດជាកូនចិនមែនកងស៊ីហ្វាឆាយបានថាម៉េចកដៃសួរឡាកដៃសួរឡាកងស៊ីហ្វាឆាយជូនប៉ហោស៊ីមានបានថាកាថាកាអូខេអបសាតោចឹង3ពាក្យត្រូវទាំង3ពាក្យតែម្ដងអូខេចឹងឥឡូវយើងមានរង្វាន់ឲ្យបងជូនគាត់មួយអរគុណអូខេសួស្ដីសួស្ដីជាតាសង្ឃឹមហ្មង 200 50បានឯងគាត់ថាមិញស្រួលពេកគាត់មើលទៅអត់ស្រួលកងស៊ីហ្វាឆាយនោះអត់ស្រួលកងស៊ីហ្វាឆាយនោះមកអូខេតាសើថោអីគេសើថោហ្នឹងហើយសើថោមែនសើថោឯណាសើថោសើថោដុំថ្ម舌头不是石头哦。舌头，不懂哎，不懂。看我问下位。学子，学子，没错。OK， 头。OK， 那看我们别的，万事如意，宝贝，干嘛他们？啊，你要往里用哎，没往里用。OK， 打。国际苦木。เอ๊ะอะไร OK ตรงๆตรงๆโอเคเอาก็ชนะอวสัตโต
អោគ្រូអោឆ្ងាញ់អានឆ្ងាញ់អាប់អែមពេកឆ្ងាញ់បន្តិចគាត់ហាងឲ្យហ្វ្រីឆ្ងាញ់ណាឥឡូវអឺបើហ្វ្រីដល់ឆ្ងាញ់អូខេឆ្ងាញ់ចឹងហ្មងចាហៅហឺហៅហឺមែនហៅឆេអហៅឆេនឹងញ៉ាំឆ្ងាញ់ហ្នឹងអូខេមិនជាកូនចិនមែនអូខេអរគុណច្រើនបាយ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 អូខេសួស្តី here បាទសួស្តីសួស្តីបងចង់សួរថា here ខ្មែរកាត់ចិនអត់កាត់តិចតិចកាត់តិចតិចចង់ឆ្លងចូលឆ្នាំចិនអត់អឺឆ្លងដែរឆ្លងចង់យកអាំងប៉ាគាត់បើមានយកហើយចឹងឥឡូវសំណួរសួរថាតើពាក្យថាសាច់ជ្រូកចិនហ្មងជូរ៉ូជូយ៉ូត្រឹមត្រូវអូខេឥឡូវចឹងសំណួរទី2សួរថាតើចូលឆ្នាំចិនណាពេលគេដុតกระดาษសែននោះតែกระดาษសែននឹងចិនហ្មងกระดาษសែនអាយពីម៉ាត់กระดาษសែននឹងទៅជាអត់ចេះអឺថាសិនជឺមកណាអីម៉ែសិនជឺនឹងទេវតាតាជឺឈានជឺឈានហ្នឹងហើយខ្មែរយើងថាกระดาษសែនតែចិនគេហៅថាលុយกระดาษសោជឺឈានអូសោជឺឈានហ្នឹងហើយអូខេពាក្យចុងក្រោយពាក្យថាតើពេលដែលយើងជួនពរគេថាឲ្យគេសម្រេចដូចបំណងប្រាថ្នាចិនថាម៉េចវ៉ាន់ស៊ឺយូអ៊ីអូខេត្រឹមត្រូវយេប៉ាជាហ្គាយមែនខ្ញុំលឺថាហ្គាយទេមែនអូខេឥឡូវយើងមានតែគុជសម្រាប់ជួនហៀបាទជួនឲ្យហៀញ៉ាំឲ្យត្រជាក់ចិត្តហើយឆ្នាំថ្មីសុខសប្បាយហៀវ៉ាន់ស៊ឺយូអ៊ីបាយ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 ទុំវីដេអូចាប់អ្ហ៎អូខេអញ្ចឹងវីដេអូយើងក៏ជាមរានចាប់ត្រឹមហ្នឹងដែរហើយអ្នកគ្នាចាំរៀបតាម Tibrary ទុំមកថ្មីមាន3សាខាមាននៅផ្លូវវេដាមាននៅទូទៅពងហើយក៏ដូចជាសាខាដែលខ្ញុំកំពុងនៅហ្នឹងគឺសូរិយា Center Point ជាន់ទី1អញ្ចឹងកុំភ្លេចមកភ្លឺរសជាតិថ្មីទាំងអស់គ្នាអញ្ចឹងមុននឹងបញ្ចប់វីដេអូខ្ញុំចង់សួរអ្នកគ្នាដែរថាតើកូនកាត់ចិនទាំងអស់គួរតែរៀនចិនអត់បើសិនជាគាត់ឆ្លងចូលឆ្នាំចិនគាត់ទទួលអង្ប៉ាគាត់អីដែរតើបើគាត់អត់ចេះនិយាយចិនតើវាមានអ្វីកើតឡើងអញ្ចឹងអ្នកខ្ញុំលេខខមមិនប្រាប់ខ្ញុំផងថាកូនកាត់ចិនគួរតែចេះនិយាយចិនអត់ហើយអរគុណអ្នកខ្ញុំមែនតើបានតាមដានទស្សនាវីដេអូនេះតាំងពីដើមរហូតមកដល់ចប់បើសិនជាចូលចិត្តវីដេអូមួយនេះកុំភ្លេចចុច like ចុច share comment ហើយអត់ទាន់បាន subscribe ទេកុំភ្លេចចុច subscribe មួយផងហើយដាក់កណ្ដឹងផងអូខេបើសិនជាចង់មើលវីដេអូតទៀតកុំភ្លេច click ខាងនេះឬខាងនេះអូខេ mention មកប្រាប់របស់យើងផងណាគេដែលចេះកូនចិនអត់ចេះនិយាយចិនហ្នឹងហើយអូ yeah bye bye